សាសរសើរដសាឯងមុនជាមនុស្សគ្រប់ពេលវេលាដែរប៉ុន្តែណាត់ខ្ញុំឡើងមួយថ្ងៃឯងទៅមកយូនោះយូខ្ញុំចាំឡើងយូនេះមែនមកបងខ្ញុំទេខ្ញុំយឺតមានមូលហេតុថ្ងៃហ្នឹងដសាទូកដហ្នឹងចាំគ្នាគ្នាសិស្សសាលាអចម្លងគ្នាមកខាងនេះហ៎ហើយចឹងទៅខ្ញុំក៏យឺតទៅហើយយឺតតែ3នាទីសោះល្អមែនអេមើលពីចងាយមិនស្មានតាសើគេទៅស្ទូងក៏ប្រកកឆាយសោះហ្នឹងហើយដសាឯងឃើញបៃតងហ្នឹងទីច្រឡំថាស្មៅនេះមានកឆាយមានជីមានម្រះព្រៅមានងប់និយាយទៅមានគ្រប់សពហ្មងម៉ែរណូអីក៏មានដែរនេះគេដាំគ្រប់មុខហ្នឹងខាងមុខលហុងផ្លែឡើងធំធំមែនតើហ្នឹងហើយហើយដសាជួយគិតតិចមើលការពីមៀកធំខ្ញុំបានប្រមូលផលចេករបស់ខ្ញុំចេកពងមាន់ណាហ្នឹងហើយខ្ញុំប្រមូលផលយកទៅលក់ទៅចំណេញច្រើនមែនតើហើយបន្ទាប់មកខ្ញុំបានជីកដៅរៀនដីហើយដាំចេកថ្មីឲ្យមួយខែពីរខែបានប៉ុណ្ណឹងត្រូវធ្វើវិធីនេះក៏ត្រូវមែនតើព្រោះថាចេកពងមាន់អត់ដូចចេកដាំបាយចេកដាំបាគឺយើងមិនបាច់កាប់ដើមកាប់អីទេយើងទុកឲ្យវាសាកូនស្អីអីខ្ញុំប្រមូលផលបានទៀតប៉ុន្តែបើចេកពងមាន់យើងចង់ប្រមូលផលបានចេកយើងល្អហើយផ្លែស្ទងមកធំធំគឺយើងត្រូវតែបំបាយកូនដាំជាមួយនឹងដៅថ្មីអញ្ចឹងខ្ញុំធ្វើត្រឹមត្រូវហើយត្រូវហើយវិធីដែលសាសប្រាប់ខ្ញុំហ៎នោះបានយកអនុវត្តលើដីហើយអូឥឡូវចេះកែប្រែដីបានល្អណោះដោយសារប្រាប់ខ្ញុំថាយើងចង់ដាំដំណាំឈើហូបផ្លែអញ្ចឹងយើងត្រូវឆ្លៀតដាំនៅក្នុងដំណាំដែលយើងកំពុងដាំហ្នឹងហើយនេះឃើញទេខ្ញុំដាំបានប៉ុណ្្នឹងហើយតិចទៀតនៅពេលដែលយើងប្រមូលផលចេកអស់ហើយយើងចាំប្រមូលផលមានម្ដងយើងដាំមានច្រើនវិញមានអីកំណត់បានមួយគឺល្អមែនតើហើយមើលទៅមាននេះហ่าក៏មានកម្លាំងលូតលាស់ល្អមែនតើណូហើយនឹងដីរណូឯងហ្នឹងហ៎មែនដីខ្ញុំណាដីរបស់អ្នកភូមិតើគាត់ថាគាត់បានដាំដុះតាមរបៀបដែលរសាប្រាប់ហ្នឹងហ៎អញ្ចឹងហ៎ហើយនិយាយស្មើដីរបស់ខ្លួនឯងខ្ញុំខំមកស្ដាប់គំនិតទាំងអស់នេះគឺខ្ញុំបានមកពីយាយតាខ្ញុំឪពុកម្ដាយរបស់ខ្ញុំគាត់ប្រហែលតែគេបើយើងមានដីយើងនឹកឃើញចង់ដាំអីយើងដាំភ្លាមយើងកំតំទុកស្អែកហើយដូចថាគេឥឡូវយកកាលពីមុនគេដាំលក្ខណៈបែបយើងញ៉ាំខ្លួនឯងមែនទេប៉ុន្តែឥឡូវគេដាំលក្ខណៈបែបយើងទលក់ឲ្យដោះស្រាយជីវភាពបានទៀតហ្នឹងហើយយើងចង់ញ៉ាំអីយើងដាំនឹងទៅហ្នឹងហើយឆ្នាំមុនណាចឹងមិនថាចកាកណូឯងឬក៏ចកាអ្នកភូមិទេមើលទៅឃើញដីឡើងលះហើយមកលវាលវឹងហ្មងអត់មានដាំអីសោះតែពេលឥឡូវមកដល់ឃើញតែដាំមើលមានចេកមានអីមានបន្លែផ្លែឈើជាពិសេសគឺមានហ្នឹងហ្មងសម្បូរហ្មងហើយបើតាមដល់មាននេះខ្ញុំស្មានណាអាយុកា10ឆ្នាំដល់15ឆ្នាំមែនទេហីប៉ិនស្មានមិនត្រូវហ្មងនេះហាចុះដាំខ្ញុំមើលដឹងតាហ្នឹងហើយដាំធំធំមកឃើញអត់អូហើយចាំមកដើមសិនឲ្យយើងប្រមូលផលដើមនេះមកដើមដាក់បានប៉ុន្មានរ៉េណូអូមកដើមបានប្រហែលចូលជិត100គីឡូអូអញ្ចឹងមកថាគេមាននេះគឺតាមអាយុកាដើមដើមវាអាយុកាន់តែច្រើនកាន់តែធំផ្លែក៏ច្រើនដែរប្រមូលផលបានច្រើនជាពិសេសបើសិនគេមកទិញផ្ទាល់នៅទីនេះ1គីឡូ20000 1គីឡូ20000ហ្នឹងហើយតែបើគេទិញឲ្យយកទៅលក់នៅទីផ្សារខ្ញុំមិនដឹងប៉ុន្មានទេណាអូហើយមើលក្នុងមកដើមបាន100គីឡូមែនទេបើតាមខ្ញុំមើលហ្នឹងហើយខ្ញុំគុនលុយច្រើនហើយហ្នឹងខ្ញុំហ្នឹងខ្ញុំគ្រាន់តែស្មានលីលេង100គីឡូព្រោះតាខ្ញុំមើលទៅមែនទេបើផ្លែលោកប៉ដើមចេះជាង100គីឡូមកដើមខាងមុខកាន់តែច្រើនទៀតហ្នឹងហ៎អូយច្រើនមែនដល់ចង់បាក់ដើមអូបើផ្លែច្រើនមែនតើមើលផ្លែហ៊ូតែនៅឯថាមកដើមបាន100គីឡូព្រោះតាខ្ញុំមើលទៅមើលនោះបើផ្លែលោកប្រក់មែនចឹងហ្មងចឹងគាត់ថាគេ100ជី200គីឡូមកម្ដងថារសាភាសាតើមានអាយុវាកាន់តែច្រើនវាកាន់តែបែកមេសាខាយចឹងទៅធ្វើឲ្យផ្លែវាកាន់តែច្រើនវាអាចលើ100គីឡូដែរអាហ្នឹងគឺថាតាមអ្នកគេនៅហ្នឹងគេថាមកដើមប្រហែល100គីឡូហ្នឹងហើយហ្នឹងគាត់យើងគិតបើមជុំភីមែនទេហ្នឹងហើយអ
វាចាប់មានខាងនេះវិញនេះច្រើនមែនអូមានហ្នឹងគេប្រមូលផលហ្នឹងដល់សាឃើញអញ្ចឹងហ៎ផ្លែល្អល្អណាអូរ៉ាណូផ្លែធំធំល្អម៉ាត្រូវដល់សានេះជាពូជមានដែលគេសម្រាំងណាអ្នកភូមិនៅទីនេះគាត់ចែកយកទៅដាក់បណ្ដោះនៅដីរបស់គាត់ដែរសូមបើខ្ញុំក៏យកពូជមានពីគាត់ទៅដាំដែរអូហើយរ៉ាណូឯងលើទៅដាំនិយាយយូរហើយសង្ស័យមានមកទៅកំពុះនេះមកទៅដល់សាចេះតែនិយាយចាំតែមើលសិននៅដឹងហើយអញ្ចឹងហ៎ហ្នឹងហើយណោគាត់ពងទៅខ្ចប់អូគេចាំហ្នឹងហ៎បងប្រុសបងស្រីអូពងហិចាំមានបងអ្ហ៎អូយច្រើនមែនតើនេះទៅដាក់អឺនេះនេះប្រហែលណាគីឡូបង20ជើង20ជើងបងណាហើយថ្ងៃហ្នឹងភ្ញៀវគេមកមកម៉ាងគីឡូបងមកតោនអូមកមកមកតោនគេចោះធំមកចកាទេប្រហែលណាទេណូហ្នឹងហើយអូយមកគេជិះលុយច្រើនណាគេជិះលុយប្រហែលប៉ុន្មានបងបងលុយជាង10លានជាង10លានបាទ10លានហើយហ្នឹងមួយថ្ងៃផងប្រមូលបានមកតោនហើយតែមកមួយផងចុះធំមួយផ្សេងៗទៅហើយមកចកានេះហើយចកាឡើងធំទៀតប្រហែលលានណាបានហ្នឹងចឹងហើយយើងខំប្រឹងដាំដុះទៅយើងបានផលច្រើនចឹងហ៎សុបាយចិត្តបំផុតនៅពេលប្រមូលផលចឹងហ៎ហ្នឹងហើយអូខ្ញុំគេថាចែកមានមួយឯង2 3គីឡូញ៉ាំឲ្យទុកក្របយកទៅប៉ុណ្ណោះហងហេរក្សាចាំចែកពូជពីខ្ញុំទៅនៅចកាខ្ញុំក៏មានដែរហ៎រឿងឯងមានដែរមានហេលឺដាំឲ្យខ្ញុំត្រូវនាំខ្ញុំទៅមើលកូនមានមែនចេះតែប្រអាប់ខ្ញុំមកទៅមើលសិនមកចាំថាបងមានទៀតបងតែតែម្ដងសម1000គីឡូបើគិតជាតោមកតោណាហើយបើគិតជាលុយវិញ10លាន20លានហ្នឹងហើយអូដាំមានប្រជាមានមែនវាច្រើនរសាឯងមិនសូវជួយការងារខ្ញុំទេអញ្ចឹងឥនេះបានមកលេងខ្ញុំចង់ពឹងរសាជួយការងារខ្ញុំម្ដងណាមានស្អីខ្ញុំមកដាំដោះថែតមប្រមូលផលគឺយកអស់ខ្ជិលហ្មងគាត់ប្រមូលផលសុបាយចិត្តហ៎នេះរសាអូយផ្លែធំធំណាស់ណូសុំភ្លក់មួយណាញ៉ាំទៅពូជមានហ្នឹងនេះជាពូជដែលខ្ញុំសម្រាំងប្រាប់រសាឯងហ៎អូ3ទៅ4ឆ្នាំហើយបានផលហើយហើយនេះជាឆ្នាំទី1នៃការប្រមូលផលហ៎អញ្ចឹងហ៎ហ្នឹងហើយដីហ្នឹងដីថ្មីទៀតសម្រាប់ការដាំដុះដំណាំមានហ្នឹងចុះតែដីហ្នឹងក៏ត្រូវតែមួយដំណាំមានមែនទេមើលផ្លែឡើងចង់ប៉ប៉ិនផ្លែភ្ញៀវហ៎មិនចង់តង់ធំជាងហ្នឹងគ្រាប់ទូចទេសិរសាច់ប៉ាមរណូនេះរសាមានតែពេលយើងបេះទៀតទៀតយើងមិនបាច់ហូតវាទៅលើទេតែបេះរៀងខ្ពស់ហ្នឹងនេះចុចចេះមកទាញទៅទៅហ្នឹងកសិករដូចតែគ្នាសោះចាំបាច់ប្រាប់ខ្ញុំចេះហ៎អេខ្លៃរសាដឹងណាចេះប្រាប់ទៅលើបេះហ្នឹងណាអេអត់ទេនោះទៅបេះខាងមុខនោះបងប្អូនខ្ញុំគាត់កំពុងប្រមូលគ្នាបេះនៅខាងមុខយើងបេះពីមុខឯងមកក្រោយវិញអញ្ចឹងហ៎ហ្នឹងហើយគេស្មាប់ទៅបេះពីហ្នឹងទៅទៅមែនតែខាងនេះច្រើនទេតែសាននេះហ្នឹងហើយខាងនេះច្រើនណាស់ខាងនោះមិនសល់ច្រើន
អានេះច្រើនទេពូណោះកាត់ខាងនឹងថែមទៀតមកខ្ញុំខាងណោសបោណែសោះតែឃើញក្នុងចកាគេរ៉េណូមានតិចតួចហើយដល់ពេលមកដល់ចការរ៉េណូឯងមានធំធំមែនតើអូយនេះហើយទៅអីនឹងភ្លក់អីហើយមកជួយបេះគិតតែភ្លក់ហ្នឹងឯងចុះបើយើងធ្វើការបដាបេះញ៉ាំបដាអញ្ចឹងមិនសើហត់ហើយកណាញ់មែនរ៉េណូមកចកាផ្លែលពក់ផក់ដើមដើមណាក៏មានណែមានកណាញ់ណាចាំធ្វើការហើយចាំញ៉ាំសរុបហ្មងបាទហើយណូឲ្យផ្លែច្រើនចឹងមកដើមប្រមូលពេលប្រមូលផលបានប៉ុន្មានគីឡូអូមកដើមហ្នឹងប្រមូលផលម្ដងបានប្រហែល40គីឡូ40ហ៎ហ្នឹងហើយអូច្រើនណាស់រ៉េណូយហើយមើលណោះមកចាកាហាប់ហួយដើមអូនឯងជួយរៀបចំនៅខាងហ្នឹងណាលោកបងទៅបេះនៅខាងនោះទៀតនេះកត់ទៅណារ៉េណូមកដើមមកដើមប្រមូលផលម្ដង40គីឡូហើយបើគិតជីលុយវិញណាអូច្រើនណាស់រ៉េណូហើយមកណែមកចកាមានហបហួយដើមតើសានោះអ្នកភូមិនៅចិត្តខ្ញុំក៏គាត់កំពុងប្រមូលផលមានដែរអូចាំគេរដូវនេះគឺជារដូវប្រមូលផលមានអញ្ចឹងមកគ្រប់ផ្ទះឃើញតែគេដាក់បេះមានគ្រប់គ្នាត្រូវហើយហើយណាមួយពីរថ្ងៃទៀតជាថ្ងៃសិលធំអូថ្ងៃពេញបោអញ្ចឹងអញ្ចឹងបែរថាគេបេះមានទុកថ្ងៃនេះគឺពេញលក់ហ្មងណាគេសម្រាប់មាននៅខ្ពស់ពួយើងបេះដល់អញ្ចឹងយើងប្រើតាបៀតនេះយកទៅកាត់ណាប៉ុន្តែបើយើងទៀបទៀបចិត្តដៃចេះយើងដាក់ចដាទៅបេះដល់ហ៎អញ្ចឹងហ៎មកជួយយើងប្រើចដាទៅយើងអាចបេះបានមកជួយយ៉ាធន់ហើយឡារ៉េណូខ្ញុំយកតាបៀតកាត់វិញល្អជាងចិត្តចិត្តដៃស្រួលកាច់អញ្ចឹងហ៎ແດ່ដាក់ចដាចិត្តចិត្តចឹងមកយើងងាយស្រួលបេះយើងមិនសូវងើយហត់យកតពក់ទៅបេះខ្ពស់ខ្ពស់ពេកណែព្រោះតពក់ក៏ស្រួលដែរណែអូឈូសមួយបាត់ណែណែអូរ៉េណូស្ដាយអាមិញនេះកាន់តិចមកឈូសពីរបីគ្រាប់បាត់រ៉េណូស្ដាយមែនទេអូមានអីរសាអើយឈូសប៉ុណ្្នឹងខ្ញុំឡើងបេះខាងនេះទៀតហើយអេខាងឆ្វេងក៏មានខាងលើក៏មានមកនេះកាន់សិនណាកាច់មករ៉េណូចិត្តចិត្តដៃហ្នឹងអីយ៉ាបន្តិចមានថ្នមថ្នមអ្នកជូរផ្លែអស់អូអ្នករសាមកឃើញវាឡើងកដៅកាច់ចឹងដដែលឲ្យខ្ញុំជួយដដែលហ្នឹងហើយឡើងធ្វើអីហ្នឹងហើយលើសំលេងផ្លេអីក៏សម្បើមែនទេណូអូអ្នកសក់នេះតែរដូវប្រមូលផលឬផ្លេយ៉ាងហើយមកអូដល់ពេលគេប្រមូលផលបានលុយអីចឹងទៅគេសប្បាយចិត្តគេដាក់ធុងបោះរំលេងណោះហ្នឹងហើយអូជួរទៀតណូខ្ញុំនិយាយទុកសិនយកមកខាងណាមកដាក់មកយើងត្រូវបេះមែកវាស្អាតហើយយើងរៀបចូលក្នុងល្អីអូរ៉េណូឯងឆ្នាំនេះគ្រប់ទឹកហ្មងត្រូវហើយរសាឆ្នាំនេះយើងត្រូវរៀបដាក់ចូលមកល្អីមកល្អីហ្មងព្រោះគេយកទៅសែននឹងល្អីហ្មងសែននឹងល្អីអត់យល់ទេនេះចាំតិចទៀតចាំខ្ញុំប្រាប់អូនៅពេលដែលយើងប្រឡេះមែកស្អាតចឹងទៅដើម្បីកុំឲ្យស៊ីគីឡូពេកមែនទេណូថាអញ្ចឹងក៏បានដែររសាប៉ុន្តែយើងត្រូវតែរៀបចំឲ្យស្អាតអញ្ចឹងបានគេហៅថាអ្នកលក់មានអូឥឡូវបើស្អាយើងកាច់មែកកាច់អីរៀបចំឲ្យអញ្ចឹងយើងត្រូវធ្វើមិនទេយើងត្រូវយកកញ្ឆែងឬអីយកមកដាក់មានហ្នឹងអញ្ចឹងហ្នឹងហើយខ្ញុំទៅយកហើយណាទៅទៅយកមកខ្ញុំចង់មើលរៀបនេះផ្លែល្អល្អនេះធំធំមើលផ្លែភ្ញៀវហ៎នេះរសាជ្រុលបានមកហើយនេះជួយឲ្យចប់ចុងចប់ដើមហ្មង
រៀបចំមានដាក់ចុះក្នុងកញ្ច្រែអញ្ចឹងហ្នឹងកាលពីមុនពេលតែគេប្រមូលផលអីអញ្ចឹងគេដាក់ជួយគេដាក់ល្អីមែនទេតែឥឡូវអត់ទេគេប្រើកញ្ច្រែនេះមីងមើលលើអង្គរៀបឲ្យខ្ញុំមើលតិចមកកុំឲ្យខ្ញុំរៀបខុសតែឡើយមុនរៀបភ្លក់មួយសិនអូយជូរខុតទៀតនេះថ្ងៃនេះរៀបចឹងហ្នឹងរ៉ាសាចឹងហ៎ហ្នឹងហើយមកលោកយកជីបខ្ញុំផ្អែមឆ្ងាញ់ដែរនោះយើងដាក់មានក្នុងកញ្ច្រែងតើយើងថ្នមចឹងបើអត់ថ្នមបាយខ្ទេចអស់ហើយពេលដែលយើងរៀបដាក់កញ្ច្រែងហើយចឹងមកកញ្ច្រែងប៉ុន្មានគីឡូអូកញ្ច្រែងយើងពុះរៀបហ្នឹង30គីឡូហើយយើងមាន5គីឡូ10គីឡូនិង30គីឡូអញ្ចឹងស្រែកលឺអតិថិជនគេចង់បានមែនទេហ្នឹងហើយគេកំងយកទៅមកកញ្ច្រែងមកកញ្ច្រែងគេយកទៅសែននឹងកញ្ច្រែងហ្នឹងហ្មងសែនឡើងកញ្ច្រែងហ្នឹងហ្មងហ្នឹងហើយពេញនេះរសាពេញណាខ្ញុំពេញទៅលើកទៅដាក់ខាងនោះតោះអឹបបានរសាយកមកខាងនេះមកអូជ្រើហងខាងនេះណាណាណាអូថំថំមកបន្ទាប់ពីយើងរៀបចំមានដាក់ចូលកញ្ច្រែងហើយអញ្ចឹងនេះយើងកាច់ស្លឹកវាຕົកតែងឲ្យស្អាតណាអញ្ចឹងហ៎មកអញ្ចឹងមកម៉េចមើលវាជារូបភាពសិល្បៈមួយដែរសម្រាប់ឲ្យភ្ញៀវយើងគាត់កំងយកទៅគាត់មានទំនុកចិត្តជាមួយនឹងការរៀបចំរបស់យើងហ្នឹងហើយនោះអ្នកមីងខ្ញុំគាត់ពងវិកខ្ចប់បន្ថែមទៀតហ្នឹងអូដល់ពេលចែករំដល់ពេលយើងរៀបមានហើយយើងមានដាក់ស្លឹកដាក់អីចឹងស្អាតណាស់នោះនោះហ្នឹងហើយឃើញតាក់ទាញយើងមើលទៅស្អាតហ្នឹងហើយអូនេះដាក់ស្លឹកចឹងស្អាតអូដល់ពេលយើងរៀបចំដាក់ស្លឹកចឹងហើយយើងត្រូវយកលក្ខជ័យរំចឹងទៀតណាអ្នកមីងនោះអូដល់ពេលរុំចឹងកាន់តែស្អាតរុំស្លឹកចេកចឹងហើយចងខ្សែទេដល់ចាហើយអាចាហើយកញ្ច្រែងរុំហ្នឹងប៉ុន្មានគីឡូណាមីង10គីឡូអូយ10គីឡូចឹងកញ្ច្រែងយើងរៀបមិញ30គីឡូហ្នឹងហើយមាន10គីឡូ30គីឡូហើយនឹង5គីឡូទៀតអូនេះស្លឹកធំទេទៅទៅទូចហើយអូប្រសាយដាក់ស្ញេះម៉េះអានឹងដាក់ច្រើនពេកចឹងដាក់ល្មមល្មមຕົកតែងមកស្អាតអត់អីលេងទៅជួយរុំលឹកចេកគាត់ក៏ឡពេលយើងមានចការមានចការអីដែរទៅពេលយើងត្រូវរុំឲ្យភ្ញៀវយើងចេះហ្មងព្រោះថាទៅពេលរុំហ្នឹងស្អាតប៉ុន្តែមិញខ្ញុំលឺរ៉េណូថាគេភីច្រើនអតិថិជនគេមកទិញមានអញ្ចឹងទៅគេយកទៅទឹកកញ្ឆេងទឹកកញ្ឆេងសែនទឹកកញ្ឆេងហ្មងចាអូដល់ពេលអញ្ចឹងអ្នកដាំមានក៏មានអ្នកទិញក៏មានហ្នឹងទៅសែនក៏មានអូអញ្ចឹងនិយាយទៅក៏មានហ្មងហ្នឹងហើយអញ្ចឹងហើយបាទខ្ញុំដាំមានរក្សាជាពិសេសអ្នកស្រុកនៅទីនេះដាំមានទៅទាំងអស់គ្នាហ្នឹងអូមែនតែពេលចូលមកដល់ឃើញផ្ទះណាក៏មានមានដែរបើមិនខោចផ្ទះក៏មុខផ្ទះថាសម្បូរមានហ្មងអូភូមិនេះដាំមានទៅទាំងអស់គ្នាហ្នឹងហេយើងត្រូវចង់មួយទៀតមែនទេ